រណភាពរបស់លោកបណ្ឌិតកែមលីធ្វើឲ្យរំជួលដួងចិត្តពលរដ្ឋខ្មែរគ្រប់វ័យគ្រប់ស្រទាប់វណ្ណៈរាប់តាំងពីមនុស្សសាមញ្ញធម្មតាព្រះភិក្ខុសង្ឃរហូតដល់អ្នកនយោបាយនិងមន្ត្រីរាជការផងក្រៅពីនេះសិល្បករទាំងអាជីពនិងអ្នកដែលមាននិស័យសម្ដែងនិងតែងនិពន្ធទោះហ៊ានចេញមុខឬមិនហ៊ានចេញមុខក្តីក៏នាំគ្នាសរសេរកំណាព្យនិងបទចម្រៀងឧទ្ទិសដល់លោកដែរភាគច្រើនពួកគាត់បង្ហោះស្នាដៃរបស់ខ្លួនតាមបណ្ដាញសង្គម Facebook ដោយខ្លួនឯងបាទជាបន្តទៅទៀតនេះសូមជូនចម្រៀងមួយបទក្រោមចំណងជើងថាសូមលោកកើតជាខ្មែររហូតដែលជាស្នាដៃនិពន្ធរបស់អ្នកចម្រៀងអាជីពមួយរូបលោកខំប្រឹងប្រែងផលិតចម្រៀងនេះឲ្យទាន់ពិធីបញ្ចុះសពលោកបណ្ឌិតកែមលីដើម្បីផ្ញើមកយើង
សុំទេថាក្នុងបេះដូងរងគអោបងដេកអើជាក្រៃកុំអោយរបួសុំតាជីខ្មែររហូតបនដេកកែមលែងជូតទឹកភ្នែកញាក់បនតដំណើរទៅទៀតទូងភ្លឺនោះចង់អៀតអោធៀបលោកទាំងសងខឹងរូបកាយរបូតគេឈ្មោះអ្នកនៅញញឹមពូខ្មែររំពឹងវារជនបណ្ឌិតកែមលេ